này pháp bị cứu song tên để trả cho tư trả cho một nướng thuộc ôi đỉnh nam nướng của hình hồi và được chế khôi khai chế đàm tư nhật nhuông nước bàn tổ tu thoại cho tạo pháp bị cứu song ở tổ tạo pháp sơ ma sâm phút ở rô mạc rù này dân hơi bảo ơn của bàn tổ đáp hơi cử trông bánh nhát ôi pháp bị cứu song nướng cử đơ và xa nướng trở về chú pháp bảo xa cực cầm nót bày khè nè ກະບວນໄປແຂອັນນີ້ຄືເຫດທີ 1ແດ່ປະພິຄຸສັງບານໂຈປະປະສານັ້ນຈັ່ງທີ່ໄຖເປັນບໍແຄອາສາດແນ່ຄືໄປບໍແຄອາສາດລະຫົດຕໍ່ດອກປັງກາຄືເປັນບໍແຄອາສຸດນີ້ເອງແນ່ຄືກຳນົດໄປແຄນີ້ນີ້ຄືເຫດແດ່ອ້ອຍກຳນົດໂຈປະປະສາດໂດຍຈໍແນກ เจ็งปรอสาวิ่งคือปิคุสังนี้แต่งแต่ปวารณาเนียดโยมคือปวารณาเจ็งปรอสาเหตุในเจ็งปรอสาเนี่ยปวารณาเจ็งปรอสาเนี่ยคือครบกำหนดไปแค่เฮ้ยแต่งแต่พระปิคุสังนี้คือปวารณาเจ็งปรอสาเฮ้ยการเดเจ็งปรอสานี่คือสมัยไงมวย នៅក្នុងក្រុងសវធេគឺដែលប្រសមាសម្ពុទ្ធព្រមគ្រូនិយើងដែលព្រះអង្គគង់នៅវត្តចិត្តប៉ុនដែលមានពីគុសសង្ឃវិក្រមហៅថាចាំប្រកសានោះមិនឆ្ងាយអំពីវត្តប្រចេតប៉ុនទេនៃសម័យថ្មៃនោះពីគុសសង្ឃនោះការដែលកំណត់ចូលប្រកសាហើយគឺតាំងចិត្តអធិដ្ឋានតាំងចិត្តអធិដ្ឋាននេះគឺមិននិយាយស្តីរកគ្នា มันในใจแสดงโรคเนี้ยมันในทางเบิดจังประสายเนี้ยหรือเตะตรงเนี้ยนี้คือเพื่อสัมเดงแต่กายวิการคือเธอกายวิการท่าจังโยกเอาไว้หรือเธอเอาไว้คือสัมเดงเอากายวิการโดยเจียมลูกโกเนี้ยคือตั้งจัดมองปีคลายเกรงฟีเนี้ยใจแสดงเต่าเฮ้ยโคจุกกองจุกกง โดยกายกรรมไปวิจัยกรรมปวดนวโนกรรมไปคือโดยกายวิจัยจัดคือคลายคงในคลายคงให้เติบโตโดยที่ไหนให้ตั้งจัดอธิษฐานมันในใจสติโรคเนี่ยเต็มในอธิษฐานโรคเนี่ยเราโคตรครบกำหนดไปแค่ดอกเป็นเจงประวัติศาสตร์โบราณเจงประวัติศาสตร์ที่คู่สองแต่งเติบโตไว้ปังปุ่มก็ดอกพระสมาสมุด เป็นรูปพระองค์ต่อบ้านสัวรกทาปิคุสังได้กงจำประสาตรุกไอแค่นี้เมียนเสกได้ซกเมียนเสกได้ตุกในอย่างนาเออปิคุสังนี้ปราบอัมพีเหตุพอทาบ้านเสกได้ซกปันเตนกนงกาจำประสานี้บ้านตั้งจัดอธิษฐานนึกมันในเยโรคเนียเตนี่คือเพื่อกายวิการโดยจิตมนุษย์ก็เพื่อพระองค์ สันตาปริสไรเคยกดตรงติเตียนอันในทัตตรงติเตียนนอกที่คู่ซ้อมต่างหลายท่ากากำหนดจูประวัติศาสตร์นี่คือปีคู่ซ้อมแต่เมียนฮาท่าสบายยะคือสบายกนงสบายริเกกนงกายจำประวัติศาสตร์เนี่ยมันแม่เพื่อกายวิการโดยเจียมนุโกเนี่ยโดยเจียมนุโกให้กรองแต่หรือโดยเจียพวกพิเฮรัสศาสนา พวกเตระเทศเดิมมันแมนโดยที่ไหนเตะกายกำหนดตัวประสาอ้อปีคุ้งสังดีใจแสดงโรคเนี่ยโดยเปลี่ยนไปปรึกษาเนี่ยศึกษาอันปีท้ออาวิในจิตเดิมเนี่ยมันแมนอ้อยสันแตงกายเพื่อโดยเจ้ามนุษย์โกหรือมนุษย์ทะลองเตะเนี่ยคืออ้อยในใจเนี่ยเคยสบายดีเกรงน้องกายจำประสาเตือประอังตรงเป็นยัดห้ามมันอ้อยปีคุ้งสังนี้เพื่อ โดยแบบในเตียปันในทัตเพื่อวิจิตรมนุกโกเตคือการกำหนดตัวประสานี้คืออ้อยสบายดีเกรโรคเนี้ยอ้อยในเย็นเนี้ยจิตธรรมดาเนี้ยในเย็นพอกับปานในเย็นสนใจหนังเตียทอนากับปานปรึกษาทอนากับปานต่อสายเนี้ยโดยเสกได้ดีเกรในโดยที่นั่นคือประอังตรงไปยัดจับต่างอังกฤษไงหมดให้เรื่องนี้ ก็เมียนเตะตรงต่อประสมาสมพุทธอรมณ์ครูในจึงแดงนกนงวสาตีปรมปลแต่ประอองตรงเยียงตกปรกพุทธธรรมยันดานเนื้อทานเต่าตึง
ែព្រះអង្គទ្រង់សំដែងព្រះអភិធម្មតាំង7កំពីណែទៅប្រុសដល់ពុទ្ធមយតាកាលនោះប្រពុទ្ធមយតានៅឋានទុសិតប៉ុន្តែព្រះអង្គទ្រង់ប្រមូលមើលឃើញថាស្ថានទុសិតនោះមានពួកទេវតានោះតិចជាងនៅឋានតវតឹងហើយឋានតវតឹងនេះជាកន្លែងដ៏សំពួរបំផុតដើម្បីព្រះអង្គទ្រង់សម្ដែងនៅប្រាក់អភិធម្មប្រកបពុទ្ធមេត្តាណែក្នុងរយៈពេល3ខែក្នុងនេះពួកទេវតាព្រមទាំងពុទ្ធមេត្តានោះបានសម្ដែងឧទ្ធរច្រើនមើលហថច្រើនបនច្រើនមើលចើនកតណែហថសម្ដែងនៅសោតាបតិសោតាបតិផលណែច្រើនហថច្រើនជាអនេករាប់កតណែរាប់កតហើយពេលដែលគ្រប់កំណត់3ខែគ្រប់កំណត់3ខែព្រះអង្គក៏ទ្រង់យាងចាក់ឋានតវតឹងណែក៏ចុះមកមនុស្សលោកយើងណែជាចាក់តើទៅមកមនុស្សលោកយើងគឺត្រង់ពួកពុទ្ធបរិស័ទណែពុទ្ធបរិស័ទនេះតែងតែសាថាទទួលនៅបដិសន្តរៈដោយការប្រគេននៅចខណ្ឌបណ្ឌបត្តិដល់ប្រតិភូដល់ព្រះពុទ្ធជាប្រធានដល់ប្រតិភូសំមានប្រពុទ្ធជាប្រធានណែយ៉ាងច្រើនពុកកនេះហៅថាប្រវត្តិតេជោប្រវសារនឹងចេញប្រវត្តិណាចេញប្រសារតកតួងទៅដល់ព្រះសម្មាសម្ពុទ្ធរមគ្រូនៃយើងហើយនៅក្នុងការចាំអសានេះទៀតគឺពិឃុសំក៏បានទទួលនូវអានិសង្ឃនោះ5យ៉ាងនេះអានិសង្ឃនៃការចាំប្រពសាដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់បញ្ញត្តិហើយនឹងពុទ្ធានុញ្ញាតឲ្យភិក្ខុសង្ឃយើងការបើចាំប្រពសាគ្រប់កំណត់ពេលខែហើយតែងតែបានទទួលនូវអានិសង្ឃនោះ5យ៉ាងណែអានិសង្ឃទី1គឺភិក្ខុសង្ឃមិនបាច់គឺត្រាច់ទៅណាមិនបាច់លាភិក្ខុផងគ្នាទីយើងមានសិទ្ធហៅថាយើងលាមិនបាច់លាភិក្ខុផងគ្នាផងគ្នាទេយើងអាចត្រាច់ទៅណាទៅនោះបានប៉ុន្តែបើតាមហៅថាសុជីវធម៌ហៅថាសុជីវធម៌របស់ភិក្ខុសង្ឃរបស់មនុស្សគឺនៅក្នុងសង្គមធ្វើដូចជាគ្រួសារក៏ដោយវត្តវត្តអារាមគឺយើងតណាតែងតែទៅប្រាប់ឬលាភិក្ខុជាចៅអវត្តជាចៅអធិការឬគឺជាប្រធានសង្ឃដើម្បីឲ្យទិញព័ត៌មានថាអឺភិក្ខុរូបនេះត្រាច់ទៅត្រាច់ចោលទៅនេះយូរមិនទៅខាងវត្តនេះទៅវត្តនោះជាដើមណែបើនៅប្រទេសក៏ដូចគ្នាហៅថាកូនចៅបើចង់តាណាគាត់ចប្រាប់ជំរាបសួរទៅប្រាប់ឪពុកម្ដាយថាកូនត្រូវទៅសាលារៀនឬមានតូធ្វើកិច្ចការតូធ្វើធុរៈជាដើមអានេះហៅថាសុជីវធម៌ណែតើអានិសង្ឃរបស់ភិក្ខុសង្ឃទី1គឺត្រាច់តាណាមិនបាច់ជាផងគ្នាប៉ុន្តែយើងត្រូវសម្ដែងនៅសុជីវធម៌ណែដល់គ្នានឹងគ្នាគឺដោយនឹងហេតុផលនេះអានិសង្ឃទី1អានិសង្ឃទី2គឺភិក្ខុសង្ឃយាត្រាច់តាណានេះមិនបាច់យកត្រៃជីវរគ្រប់ទាំង3ទេហៅថាភិក្ខុសង្ឃយើងតែងតែមានត្រៃជីវរនេះ3មានសង្កដីទេវរហើយនឹងសបងទាំង3នេះដែលភិក្ខុសង្ឃត្រូវទៅប្រស្រាយប្រចាំរាល់ថ្ងៃគឺនៅក្នុងប្រពន្ធានេះពិគុត្រូវរក្សាប្រតិចោបជួនណែបើលះបង់នៅត្រៃណាមួយក៏មិនបានដែរគឺឲ្យគ្រប់ត្រៃទាំង3គឺចំពោះប្រតិគុសំប៉ុន្តែដល់អានិសង្ឃនឹងយើងអាចយកទៅតែពីបានដែរគឺស្បង់ហើយទេវរគឺយើងអាចទុកសង្កដីនៅកន្លែងឬនៅគាត់ឬនៅវត្តបានហើយថាយើងទៅណាត្រៃទៅណាមិនបាច់យកទៅគ្រប់ទាំង3ទេនេះហៅថាអានិសង្ឃហើយអានិសង្ឃទី3ទៀតគឺបរមបរភោជនគឺភិក្ខុនេះអាចទទួលនៅភោជនាហារដែលអាចចេញឈ្មោះបានហើយថាយើងនិយាយទៅអូថ្ងៃនេះមានចង្ហាន់នេះញាតិរួមធ្វើចង្ហាន់ត្រីនេះឆ្ងាញ់សម្លកកោនេះឆ្ងាញ់ឬមួយអានេះថាយើងអាចចេញមុខឈ្មោះបាន
ចេញឈ្មោះបង្ហប់នេះបង្ហប់នោះយើងអាចចេញបង្ហប់បានដោយអានិសង្ឃយើងចាំបព្វសាអត់មានត្រូវអបាទទេអត់មានត្រូវទោសអាចថាយើងចេញបង្ហាត់អឺមុខបង្ហប់បានគឺយើងមិនចង់ឆាន់អៀងចឹងយើងនិយាយមុខមកហុកមុខហាគឺហថាបរមបរភោជននឹងភោជនីហាគ្រប់បែបសពយ៉ាងយើងអាចបញ្ចេញឈ្មោះបានមិនត្រូវអាបាទគឺមិនត្រូវទោសណាហើយទី4ទៀតគឺភិក្ខុសង្ឃនេះបានទទួលនៅអត្តរេកចេវរគឺចេវរដែលភិក្ខុដែលញាតិញោមពុទ្ធបរិស័ទនេះអាចប្រគេនភិក្ខុសង្ឃនឹងបានអាចប្រគេនភិក្ខុសង្ឃនេះភិក្ខុសង្ឃអាចទទួលបានច្រើនណាបានច្រើនបានតែច្រើនច្រើនត្រៃមិនមានទោសដែរណាហើយថាបានទទួលច្រើនត្រៃគឺអត់មានទោសនេះហៅថាអានិសង្ឃដែលភិក្ខុត្រូវទទួលបានពេលដែលចាំប្រកបសាគប់កំណត់ពេលខែដូច្នេះខ្ញុំប្រករណាអត្តមាភិបសូមសម្ដែងនៅធម្មកថាអំពីប្រវត្តិចូលប្រវត្តិសាដែលចេញប្រវត្តិសាព្រមទាំងអានិសង្ឃដែលពិភពគង់ចាំប្រវត្តិសាដោយសង្ឃិតសង្ខេបតែប៉ុណ្ណេះតែមិននឹងបញ្ចប់នៅប្រធមធម្មកថានេះខ្ញុំប្រកាសរណាសំពោគប្រមងប្រមោនៅពុញ្ញរិស័យដែលកើតអំពីធម្មកថាគឺអមិសទាននិងធម្មទានដែលកើតឡើងក្នុងឱកាសពេញថ្ងៃឧបោសថសើពរណាចេញប្រវត្តិនេះសូមឧទ្ទិសបុណ្យកុសលនេះថ្វាយប្រគេនចំពោះប្រះពុពវីរៈសមណៈនិងពុពវីរៈបុរសគ្រប់ចំនួនដែលបានតស៊ូដើម្បីជាតិនិងសាសនានិងសូមឧទ្ទិសបុណ្យកុសលនេះមួយចំណែកទៀតចែកជូនទៅដល់បុព្វការីជនទាំងឡាយរបស់ញាតិញោមពុទ្ធបរិស័ទដែលមានគុណគ្រូឧបជាយាចារ្យជាដើមដែលបានចែកឋានទៅកាន់បរលោកហើយសូមលោកទាំងនោះបានទទួលនូវអត្តមនុញ្ញផលនេះហើយសូមជាបច្ច័យរួចបាត់អំពីទុក្ខទោសទាំងពួងឲ្យបានទៅកើតនៅក្នុងសុគតិភពមួយចំណែកទៀតសូមប្រសិទ្ធិពរវជ័យដល់ញាតិញោមពុទ្ធបរិស័ទដែលបានលះកាត់នូវពេលវេលាដ៏មានតម្លៃអញ្ជើញមកកាន់អារម្មដ្ឋានគឺក្នុងថ្ងៃឧបោសថសើថ្ងៃពរណាចេញប្រវត្តិនេះសូមបានជួបពើបកប្រតាតែនឹងសេចក្តីសុខនិងសេចក្តីចម្រើនប្រាជ្ញានូវសេចក្តីទុក្ខទាំងឡាយទាំងពួងប្រាជ្ញានូវភ័យទាំងឡាយទាំងពួងប្រាជ្ញានូវរោគាទាំងឡាយទាំងពួងហើយសូមបានទទួលនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុសូមឲ្យមានអាយុវែងយឺនយូរវណ្ណៈសូមឲ្យមានពរសម្បើកាយស្រស់ល្អសុខៈសូមឲ្យបានសុខកាយនិងបលិទ្ធសូមឲ្យមានកម្លាំងកាយកម្លាំងសទ្ធាមាំមួនជឿជាក់ក្នុងព្រះពុទ្ធសាសនាទីបំផុតសូមឲ្យបានទទួលនូវសម្បត្តិទាំងឡាយ4ប្រការសម្បត្តិមនុស្ស1សម្បត្តិទេវតា1និងសម្បត្តិប្រតិពាន1បញ្ញិតញោមប្រាថ្នានៅពុទ្ធពរឬសម្បត្តិណានីមួយសូមឲ្យបានសម្រេចដោយបំណងបងប្រាថ្នាសូមអនុមោទនាទុកសាទុកសាទុកនៈមោតាសាកវតោហងអរហតោសម្មាសម្ពុទ្ធាសនៈមោតាសពកវតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសពកវតោអរហតោសម្មាសម្ពុទ្ធាសនៈមោតាសពកវតោអរហតោសម្មាសម្ពុទ្ធាសមហាករណិកោទិអតហិតាយសាបបានំបុរេត្វាបរមៃសាភិបាតោសំពតិមោតមាញេតេនសាចវាចេនហន្តតេជិយមង្គលាញ់ជាយន្តោគោតិយាមូលេសាក្យានំទិវន្តនោអេវံទ្វាំវិជិយោយជិយាសិជិយមង្គលេអបរាជិបតាលង្កេសេសេเปตวิปกะเรอภิเสกสัพพุญญานังอากัปปะโตภะโมตะทุสนาคาตาสมังคะลาสัพพิยตังสุติตาสุกโนสมะหตัจสยะตังพระมัจจาเรสัพพตาคินากายกัมมังวิจากัมมังปตาคินาปตาคินามโน
กัมมังปะเมติเตปะตะคินาปะตะคินาดิกาตวานะละปันตันเต